្នុងរយៈពេល72ម៉ោងចុងក្រោយនេះការឆ្លងថ្មីនៃជំងឺ COVID-19 មានចំនួន37ករណីដែលជាការកើនឡើងជាងសប្តាហ៍មុនទ្វេដងតួលេខឆ្លងជំងឺ COVID-19 កាលពីសប្តាហ៍មុនមានចំនួនតែ18ករណីនោះទេដែលសកម្មភាពនេះបានកម្រាក់សារឡើងវិញគឺជាតួលេខឆ្លងកើនឡើងខ្ពស់គួរឲ្យកត់សម្គាល់នៅក្នុងរយៈពេលជាង2ខែកន្លងមកនេះយោងតាមក្រសួងសុខាភិបាលកាលពីថ្ងៃសៅរ៍មានការឆ្លងចំនួន11ករណីក្នុងថ្ងៃអាទិត្យមានការឆ្លងចំនួន11ករណីនិងនៅក្នុងថ្ងៃច័ន្ទនេះមានការកើនឡើងដល់ចំនួន15ករណីផងទៀតយោងតាមក្រសួងសុខាភិបាលការឆ្លងទាំង37ករណីនាវេលា72ម៉ោងចុងក្រោយនេះគឺបានកើតឡើងក្នុងសហគមន៍ទាំងអស់កម្ពុជានៅតែបន្តការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ជាដដែលដើម្បីជំរុញភាពសមនៅក្នុងសហគមន៍តួលេខអ្នកចាក់វ៉ាក់សាំងដុំមូលដ្ឋានទូទាំងប្រទេសគិតត្រឹមថ្ងៃទី3ខែធ្នូបានកើនឡើងដល់ចំនួន 15,226,773 នាក់ដែលស្មើនឹង95%